អូសួស្តីសួស្តីអ្នកគ្នាខ្ញុំមកបង្រៀនវីដេអូអានេះចេះនេះគ្នានេះរូបចាស់គឺអត់ថ្ងៃនេះគឺចង់មកបរៀនកន្លែងបើកមួយហ្នឹងគាត់យើងបើកធម្មតាយើងមកវាបើកតែបន្តិចតែណាមុននឹងចូលដល់វីដេអូកន្លែងបើកគឺខ្ញុំសូមប្រាប់អ្នកគ្នាចង់ឲ្យអ្នកគ្នា follow follow បើចុច subscribe account page វិញអូ channel របស់ខ្ញុំហងច្រឡំមក channel របស់ខ្ញុំមួយអ្នកមួយហងបាទនេះខ្ញុំមកបរៀននេះឃើញអត់មើលខ្ញុំបើកនេះមើលនេះឃើញលយនេះឃើញមើលមើលមើលសិនមើលសិនឃើញអាហ្នឹងវាស្រួលទេអ្នកគ្នាអត់មានពិបាកបើកគាត់ហើយអ្នកគ្នាមើលលយហើយអ្នកគ្នាបើចង់បានចំណេះដឹងចង់បាន setting បាញ់ក្បាលឬក៏របៀបធ្វើវីដេអូ Free Fire មួយចំនួនទៀតអ្នកគ្នាកុំភ្លេចចូលមើលក្នុងវីដេអូពូទី game ផងបាទខ្ញុំមានមករៀនវីដេអូអំពី game មួយចំនួនបើសិនជាមានការគ្រប់គ្រងចាញ់គឺខ្ញុំនឹងធ្វើវីដេអូរហូតបាទឥឡូវគឺយើងមកឥឡូវយើងទៅមើលសិននេះឥឡូវខ្ញុំជាប់មាត់ទីថាខ្ញុំនៅកន្លែងធ្វើការអញ្ចឹងនេះគេឃើញនេះធ្វើយកកប់ទីយកកប់ត្រីយោតែឥឡូវយើងចូលទៅដល់បណ្ដោយណានេះដំបូងនេះចុចអាកន្លែង setting យើងមកហើយអ្នកគ្នាអូសមកកន្លែងនេះយើងហើយអូសមកក្រោមអូសមកក្រោមរកកន្លែងនេះនេះនេះឃើញ3នេះនេះឃើញមានរូបនេះនេះឃើញនេះអាទី3ខ្ញុំពិបាកអត់ចេះអង់គ្លេសទេតែនេះយកអាអានេះអាទីគេទីគេមិននេះខ្ញុំមិនចេះអាននេះចុចដល់នេះចុចដល់នេះហើយយើងចុចដល់នេះមកដល់ពេលយើងបានចឹងយើងរត់ទេយើងអូសឲ្យវារត់ហើយយើងពវល់វាមកពវល់ហើយយើងលុបបាញ់ធម្មតាចំណេះដឹងវាប៉ុណ្ណឹងគឺយើងចំណេះដឹងខ្សែអត់ប្រយោជន៍ហើយបើសិនជាអ្នកគ្នាចង់បាន setting បាញ់ក្បាលនេះអាចអឺ comment សួរបានបាទខ្ញុំអាចនឹងធ្វើវីដេអូបរៀនណែយីខ្ញុំមានធ្វើវីដេអូខ្ញុំមានធ្វើ setting ហ៊ានតែមាន band មានអីគាត់ថាយើងសេរី setting លើទូរស័ព្ទឯនេះខ្ញុំភ្លេចដាក់អឺនេះហ่าដាក់អឺ sorry ខ្ញុំប្រាសាយដាក់មកម៉ាកទូរស័ព្ទនឹងសេរីទូរស័ព្ទនេះហ៊ាន RAM ហើយនឹង memory នេះដាក់ដាក់ឲ្យមកចាខ្ញុំធ្វើវីដេអូប្រាប់ឃើញអត់នេះវាភាគតិចតិចចូលខ្លួននេះគឺអត់ភាគតិចក្នុងការចូលខ្លួននេះយើងឃើញអត់ចឹងវីដេអូមានប៉ុណ្ណឹងនេះគឺនេះគឺកុំភ្លេចជួយចុច Subscribe នៅក្នុង Channel របស់ខ្ញុំម្នាក់មួយ bye bye អរគុណជាលា Good night, good morning.